ជម្រាប សួរបងប្អូនទាំងអស់គ្នា ថ្ងៃនេះខ្ញុំមានរឿងមួយចង់ប្រាប់និងចង់សុំឲ្យបងប្អូនជួយ ខ្ញុំនឹងចូលរួមការប្រឡងធ្វើម្ហូបកូរ៉េ តាមរយៈវីដេអូ ការប្រឡងនោះរៀបចំដោយក្រសួងនិងសមាគមម្ហូបអាហារកូរ៉េ គេនឹងដាក់ពិន្ទុអាស្រ័យទៅលើម្ហូបដែលខ្ញុំធ្វើ គុណភាពវីដេអូ និងចំនួនអ្នកទស្សនាវីដេអូនោះនៅក្នុងYouTube និងInstagramរបស់ខ្ញុំ ដូច្នេះបើអាចធ្វើបានសូមបងប្អូនជួយទស្សនា ហើយแชร์វីដេអូនោះឲ្យបានច្រើនផងដែរ ល្ងាចនេះខ្ញុំនឹងដាក់វីដេអូនោះចូលទៅក្នុង YouTube រួចแชร์វាចូលទៅក្នុង Page Kitchen Story អរគុណច្រើនបងប្អូនទាំងអស់គ្នា